ចាសសួស្តីរីករាយចុងសប្តាហ៍ចុងសប្តាហ៍នេះគឺនៅផ្ទះតឡើងទូតាំងទូនេះគឺកំងពីគេមករយៈពេលមួយខែទៅកំងបាននេះក៏ជាទូដែរគឺជាទាំងអស់គឺ9ទូពីក្តារហូតដល់លើដល់ពីដានគឺ9ទូហើយនេះគឺទូពីរទៀតនឹងក្នុងប្រអប់នេះគឺសិតតែកញ្ចក់ទៅលើកញ្ចក់ មែនទៅនៅកញ្ចក់ឯនេះគឺទ្វារកញ្ចក់ដែលយើងដកឲ្យឈើនោះចេញហើយយើងដាក់កញ្ចក់នេះចូលទៅវិញអានេះសម្រាប់ដែកបិទបង្ហើយគែមជើងក្រោមជើងអីហ្នឹងគឺមានមួយឈុតអញ្ចឹងហើយមកស្រេចគាត់ចាប់ដើមកាត់ឈើដើម្បីធ្វើជើងក្រោមវាធ្វើរឹមជើងក្រោមឲ្យវាផុតពីក្តារផុតពីក្តារប្រហែលជាកពស់មួយតឹកអីអញ្ចឹងទៅដើម្បីកុំឲ្យកញ្ចក់ហ្នឹងវាបើកមកវាកកិតនឹងក្តារ ហើយចាំមើលមើលដឹងរយៈពេលប្រហែលបានយើងតម្លើងហើយឯងពួកឯងនេះគ្រាន់តែរៀបអញ្ចឹងសិនដើម្បីថាយើងត្រូវការមួយអីមួយ
nơi tập bóng cất hạ đặt ở thuyền cái chợ ta à tu pi thân ở lưới tại đây thà thuyền tinh màu hai ấy để cho nên tao đặt hai tới ba mình chẳng thích lạch tục nhiều youtube bị bấy hửi cho hửi lạng bấy cho lấy đặt từng khăn khổm nấng đặt cái chợ đài hai sai chập đam giờ bạn giờ mà đặt tăng không năng bật thái.